ទស្សនិកជនជាទីមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះប្រព័ន្ធផ្សព្វផ្សាយដូស៊ីបានរាយការណ៍ឲ្យដឹងថានាវាមួយទឹកករុស៊ីបានហាត់សមវាយប្រហារកំទេចគោលដៅសត្រូវនៅក្នុងតំបន់សមុទ្រជប៉ុននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃទី25ខែមេសាឆ្នាំ2023ប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ី Interfax បានរាយការណ៍នៅថ្ងៃអង្គារនេះថានាវាមួយទឹកមកពីកងនាវាប៉ាស៊ីហ្វិករបស់រុស្ស៊ីបានហាត់សមវាយប្រហារកំទេចគោលដៅសត្រូវដែលជាផ្នែកនៃការធ្វើសមយុទ្ធយោធារបស់កងទ័ពជើងទឹកនៅក្នុងតំបន់សមុទ្រជប៉ុននេះបើតាមការដកស្រង់ការផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី25ខែមេសាឆ្នាំ2023កាលពីថ្ងៃច័ន្ទរុស្ស៊ីបានប្រកាសធ្វើសមយុទ្ធរបស់នាវាពីឃាតប្រឆាំងនាវាមួយទឹកនៅឯសមុទ្រជប៉ុនបើតាមអ៊ីនធើហ្វាក់នាវាមួយទឹក project 636 វ៉ាសាវីយ៉ាន់កាដែលត្រូវបានប្រើនៅក្នុងសមយុទ្ធយុធនេះគឺជាផ្នែកមួយនៃនាវាមួយទឹកដែលដោយថាមពលម៉ាស៊ូតនិងអាកេសនីរបស់រុស្ស៊ីដែលដកស្រង់សេចក្តីថ្លែងការណ៍របស់កងនាវាប៉ាស៊ីហ្វិករបស់រុស្ស៊ីអ៊ីនធើហ្វាក់បានឲ្យដឹងថានាវាមួយទឹកប្រភេទខាងលើចំនួន2គ្រឿងរបស់រុស្ស៊ីបានធ្វើសមយុទ្ធប្រឆាំងនាវាមួយទឹកនៅសមុទ្រជប៉ុនដើម្បីស្វែងរកនិងហាត់សមកំទេចនាវាមួយទឹករបស់សត្រូវនាវាមួយទឹកបានប្រាំមីស៊ីលផភេតូដើម្បីវាយប្រហារគោលដៅក៏បញ្ជាក់ផងដែរថាទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីថាស្កូបានធ្វើសេចក្តីរាយការណ៍ដែរថានាវាមួយទឹកចំនួន6គ្រឿងនឹងត្រូវបានផលិតសម្រាប់កងនាវាភាគខាងជើងរបស់រុស្ស៊ីនៅតំបន់អាតិកនាវាមួយទឹកទាំងនេះបំពាក់ទៅដោយមីស៊ីល Cruise Caliber PL ប្រវែង74ម៉ែត្រនិងអាចធ្វើដំណើរបានចម្ងាយជាង12,000គីឡូម៉ែត្រ